ហេតុអីគួរជ្រើសរើសឬមួយក៏ទិញអីវ៉ាន់ពីខាង TN Mino វាមានអីពិសេសមែនឬមួយគ្រាន់តែជាការផ្សព្វផ្សាយឲ្យតែល្អមើលទេតាមពិតវាជារឿងសាមញ្ញមែនតើបងបងដែលថាអ្នកលក់ផលិតផលមួយឬមួយក៏មុននឹងនាំផលិតផលមួយទៅលក់ទៅកាន់ទីផ្សារគឺសុទ្ធតែឆ្លងកាត់នៅការផ្សព្វផ្សាយទាំងអស់ហ្នឹងឯងដើម្បីឲ្យបងប្អូនឃើញពីផលិតផលមួយហ្នឹងគាត់ថាការផ្សព្វផ្សាយហ្នឹងវាមានលក្ខណៈទម្រង់ឬមួយក៏រូបភាពបែបផ្សេងផ្សេងគ្នាជាក់ស្ដែងដូចឥឡូវហ្នឹងអញ្ចឹងគឺខ្ញុំកំពុងតែធ្វើវាហ្នឹងសម្រាប់ TN brand TN Mino របស់ខ្ញុំដូចគ្នាប៉ុន្តែ TN Mino គឺពិតជាមានអីពិសេសមែនបងបងទី1 TN Mino បាននឹងកំពុងតែចេញម៉ូដដោយខ្លួនឯងម៉ូដប្លែកពីគេអត់ជន់គេដាច់ខាតបងបងយើងធ្វើឡើងគឺចេញពីអត្តសញ្ញាណរបស់យើងណាចឹងអត់មានជាន់អ្នកណាទេយើងធ្វើបែបជាខ្លួនឯងទី2គឺ TN Mino មានស្តង់ដារគុណភាពអីវ៉ាន់ជាខ្លួនឯងមិនថាសាច់អីវ៉ាន់ឬមួយក៏ថ្នេរដេបងបងគឺផ្ដល់នៅគុណភាពអីវ៉ាន់ជូនបងបងដែលជាអត្តសញ្ញាណផ្ទាល់ពី TN Mino តែម្ដងហើយទី3ហ្នឹងគឺអត់មានអីចម្លែកទេបងគឺតាក់ទងជាមួយនឹងតម្លៃនឹងឯងតម្លៃគឺផ្ដល់ជូននៅតម្លៃមួយដែលសមរម្យខ្លាំងមែនទែនដែលថាបងបងមិនបាច់ចំណាយទាបពេកឬមួយក៏ខ្ពស់ខ្លាំងពេកទេគឺនៅកម្រិតមួយដែលបងបងទាំងអស់គ្នាអាចទទួលយកបានពីព្រោះថាគោលបំណងរបស់ TN Mino គឺធ្វើយ៉ាងណាឲ្យបងបងទទួលបានអារម្មណ៍មួយដែលថាជាខ្លួនឯងណាពាក់ទៅជាខ្លួនឯងវាមានផាសុកភាពពាក់ទៅស្រួលខ្លួនស្អាតស៊ីវិល័យថ្លៃថ្នូរហើយជាទីកន្លែងមួយដែល TN Mino អត់ឲ្យបងបងមានអារម្មណ៍ថាចាយលុយខុសកន្លែងទេឬមួយក៏ចំណាយខុសកន្លែងទេជាចុងបញ្ចប់គឺខ្ញុំអត់មានអីច្រើនទេប៉ុន្តែបងបងអាចសាកល្បងជាមួយនឹងខាង TN Mino បានអាចសាកល្បងទទួលយកនូវបទពិសោធន៍ថ្មីថ្មីជាមួយនឹងខាង TN Mino ហើយខ្ញុំនឹងនៅទីនេះដើម្បីទទួលនៅ feedback ពីបងប្អូនវិញទោះបីជាល្អអាក្រក់បែបណាក៏ដោយលក្ខណៈរិះគន់ឬស្ថាបនាបែបណាក៏ដោយគឺពួកខ្ញុំនឹងយកមកដើម្បីកែលម្អនៅសេវាកម្មនៅម៉ូដផ្សេងផ្សេងដើម្បីឲ្យទាន់ជាមួយនឹងសម័យកាលរបស់យើងហើយនឹងអភិវឌ្ឍទៅមុខជាមួយបងប្អូនជានិច្ច។